យន់ឈូតកោចូលត្រង់មកឆ្វេងបងថនប៉ាសេឲ្យទៅជ័យណាស្ងន់ណាមកទីមកឆ្វេងចូលត្រង់នេះវិតប៉ាសេឲ្យទៅយន់ទៅលើបងយកបានមកឆ្វេងប៉ាសេឲ្យទៅផានិតបោកយកបានយន់ប៉ាសេឲ្យទៅរេតរេតយកបានជ័យប៉ាសេមកឆ្វេងមកឆ្វេងមកឆ្វេងបោកយកបានយន់ម្យ៉ាងណែប៉ាសេរីយន់យន់យន់យកបានមកឆ្វេងប៉ាសេឲ្យទៅមកឆ្វេងមកឆ្វេងត្រប់ពីយន់ចូលតកចូលត្រប់មកឆ្វេងមកចឹងហេនដល់ប៉ាសេអោទៅជ័យជ័យអូវ៉ាវវ៉ាវវិតតាមានភ័យទេវិតយន់យន់មកចូលត្រប់របស់ផ្នែកណាបងធនប៉ាសេអោទៅមកឆ្វេងមកឆ្វេងចំកងវៃមួយត្រប់ទៀតអាយយយទៅយកបានហើយអាយ៉ាប៉ាសេអោទៅមកឆ្វេងមួយត្រប់ទេវ៉ាវហ៊ុយមកឆ្វេងមកគ្រប់នេះចូលថរេតប៉ាសេអោទៅយន់យន់អើយពីលើមកឲ្យពីយន់ចូលថ្នាក់មកឆ្វេងបងថនប៉ាសេឲ្យទៅជ័យជ័យត្រាវែទីតមករត់នេះទៅពីមកឆ្វេងធនធនចូលថារីកន្លែងនេះវិតប៉ាសេឲ្យទៅយន់វាយបែកបាទ12ទៅ7សម្រាប់មកពីយន់ចូលថ្នាក់មកឆ្វេងបងថនប៉ាសេឲ្យទៅជ័យជ័យយូស្រែស្រាយចូលថ្នាក់បណាត់ឆ្លងរេកអូយវ៉ាវស្រាយយន់ស្រាយស្រាយទៅចូលថ្នាក់មកឆ្វេងបងថនប៉ាសេតជ័យជ័យអូយអូខេបងប្អូនយើងបាទឥឡូវគឺបងម៉ាប់គាត់កំពុងតែរីប៉ុងហ្នឹងហើយបើសិនជាបងប្អូនយើងមកត្រូវការប៉ុងបាទស្អាតស្អាតអញ្ចេះបាទអាចទំនាក់ទំនងលេខបាទ Telegram នៅខាងក្រោមបានប្រិមិត្តបាទអរគុណទាំងមួយសេវាចេញពីសមត្ថយន់ស្រាយស្រាយបន្តទៀតទៅហើយ2យន់អាយ៉ាខ្លាច់ដៃចូលទៅចាញ់ចាញ់ក្រៅបាក់ហើយណាបងប្អូនបាទសេវាមកហើយបាទ2ម៉ាប់ឆ្វេងចូលថ្នាក់យន់វេតប៉ាសេអត់យន់យន់អាយ៉ាវ៉ាវมันអាចដាក់លេខនឹងយូរបានបាទសេវាទៅ2យន់ចូលតកចូលថ្នាក់ម៉ាប់ឆ្វេងមកចាញ់ដល់ប៉ាសេអោទៅជ័យជ័យអូវ៉ាវវ៉ាវវេតតាមានភ័យទេវេតបាទស្ទាបបេះដូងបន្តិចមើលបាទយ៉ាងណាយ៉ាងណីវេតបាទស្ទាមបេះដូងបន្តិចមើលបាទលេចេញពីស្មាត់ម៉ាប់ឆ្វេងបាទ1ទៅ7សេវាមកចូលថ្នាក់យន្តបាទឥឡូវប៉ាសេអត់យន្តយន្តដាច់បាំងអុកបាទអុកធម្មតាបាទដូចអត់មានបាំងអញ្ចឹងប្រិចសេវាទៅពីយន្តចូលថ្នាក់ម៉ាប់ឆ្វេងបាទសេផនិតអាយ៉ាបាទគាត់មិនពិបាកចាប់ទេសេវាមកឲ្យពីម៉ាប់ឆ្វេងចូលថ្នាក់រៀនអវេតប៉ាសេរេករេកបោះយកបានផ្នែកប៉ាសេឲ្យទៅមាត់ឆ្វេងមាត់ឆ្វេងបោះយកបានយន់អត់អត់តន់ទេបាទ2ទល់នឹង7បាទយន់គាត់រៀងបារៀងជាប់ទីឡាច់បាទសេវាមកបាទទីមាត់ឆ្វេងចូលថ្នាក់រេកបាទយន់ប៉ាសេឲ្យទៅរេករេកជាប់ណែនបាទ3ទល់នឹង7អាយ៉ាមកឲ្យប្រិមិត្តចាញ់ពីមាត់ឆ្វេងមកឲ្យពីមាត់ឆ្វេងចូលថ្នាក់យន់វេតប៉ាសេយន់យន់ខ្សែត្រង់បាទ7ទៅនឹង3សេវាចេញពីស្មាត់យន់ស្រាលស្រាលបាទសេវាទៅឲ្យពីយន់ស្រាលស្រាលចូលថ្នាក់ផនិតអាយយងថនប៉ាសេតជ័យជ័យណាវ៉ាវវេតបាទហេនពេកហើយវេតច្រើនហើយសេវាមកពីស្មាត់ឆ្វេងចូលថ្នាក់រេវេតប៉ាសេឲ្យទៅយន់ទៅលើបងយកបានមកឆ្វេងប៉ាសេឲ្យទៅផានិតបោកយកបានយន្តប៉ាសេឲ្យទៅរេករេកយកបានជ័យប៉ាសេមកឆ្វេងមកឆ្វេងមកឆ្វេងបោកយកបានយន្តម្យ៉ាងណែប៉ាសេរយន្តយន្តយន្តយកបានមកឆ្វេងប៉ាសេឲ្យទៅមកឆ្វេងមកឆ្វេងវ៉ាវមកត្រប់នេះបានបន្ទូទៅខាងមកឆ្វេងបាទស្វិតស្វាញណាស់បងប្អូនអូយស្វិតស្វាញមែនតើស្វាញបាទស្វិតស្វាញមែនតើបងប្អូនអើយមកក្របនេះបាទមកក្របនេះធ្វើឲ្យក្រុមសឹងបានបន្ទូ4យន់ស្រាសានៅតែ7បាទសេវាមកហើយ2ម៉ាត់ឆ្វេងបាទមកឲ្យ2ម៉ាត់ឆ្វេងចូលថ្នាក់យន់បាទសេឲ្យទៅយន់យន់ទល់បាំងអាយ៉ាអាយ៉ាយ៉ាយ៉ាពីលេពីលេផនិតបាត់បាទសេវាត្រៀមចាញ់ពីសមត្ថយន្តស្រែស្រែបាទទៅឲ្យពីយន្ត7ទល់នឹង4បានដូលីងទេយន្តបានដូលីងទេចូលថ្នាក់របស់ផនិត
បាទសេឲ្យទៅម៉ាប់ឆ្វេងចោះលើបាំងចាញ់ក្រៅបាទបាទគាត់ថាអត់ត្រូវប្រអប់ដៃទេម៉ាប់ឆ្វេងបាទ8ទល់នឹង4បាទចាញ់ពីយន់បន្តពីដូលេងបាទ8ទល់នឹង4ខុសគ្នាបាក់ក្ដាលបាទមកតបឲ្យនឹង2តបសេវាមកពីសមត្ថយន្តស្រែស្រែស្រឡាញ់មួយណាបាទស្រឡាញ់មួយណាស្រឡាញ់មួយណាចូលថ្នាក់បណិតបងថនបាទសេឲ្យទៅម៉ាប់ឆ្វេងចំកោងពីបាទលើសេវាចាញ់ពីម៉ាប់ឆ្វេងបាទទៅឲ្យប្រិមត្តពីម៉ាប់ឆ្វេងមិនធន់ចូលថ្នាក់យន្តបាទសេរីយន្តយន្តពីលើបាំងបណិតបាទសេវាមកពីសមត្ថយន្តយន្តចូលទៅកចូលថ្នាក់ម៉ាប់ឆ្វេងបាទបងថនបាទសេឲ្យទៅចុយណាស់ងន់ណាបាទចៃត្រីមចាញ់ពីម៉ាប់ឆ្វេងទឹកខ្សែត្រង់ចូលត្រង់យន្តអាយ៉ាបាសេយន្តយន្តអូយបាទបណ្ឌិតអាចមកមកបយន្តចូលត្រង់បណ្ឌិតបាទម៉ាប់ឆ្វេងបាសេឲ្យទឹកចៃចៃលេងបាទចៃគាត់ជះពីបាសេបានទៅពីម៉ាប់ឆ្វេងចូលត្រង់រេយយឈប់បានវេតបាសេឲ្យទៅយន្តយន្តច្រឡោះបាំងបាត់ហើយអាចមកពីយន្តយន្តមកបាត់ពីលេគេប្រិមិតចាញ់ពីម៉ាប់ឆ្វេងទៅពីម៉ាប់ឆ្វេងចូលថ្នាក់យន្តបាសេឲ្យទៅរេជរេជយកបានម្ដងបាសេឲ្យយកឆ្លងអូយបាសេឲ្យទៅរេជរេជឲ្យយកទូលបាំងវ៉ាវបាសេឲ្យទៅយន្តយន្តអតិសេវាចេញពីសមត្ថយន្តស្រាស្រា8ទល់នឹង4បាទនៅណែនប៉ែនឹងអត់ទៅមុខអត់ទៅក្រោយបាទមកពីយន្តប៉ាត់វិលតាក់វិលឯងបាទទៅឲ្យពីម៉ាប់ឆ្វេងបាទទៅហើយបងប្អូនពីម៉ាប់ឆ្វេងទៅចូលថ្នាក់យន្តបាទសេឲ្យទៅយន្តយន្តអើយយកបានឱកាសបន្ទូពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងវ៉ាវបាទបាទ5ទៅ18សេវាទៅពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងផ្លាច់តាក់វិលឯបាទអាចសម្រាប់មកបយន្តចូលថ្នាក់ផានិតបាទបងថនប៉ាសេឲ្យទៅជ័យជ័យវាយបែកបាំងរេជបាទមុន2ម៉ាប់ឆ្វេងចូលថ្នាក់យន្តប៉ាសេឲ្យទៅរេជរេជអាយយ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 យន្តស្រែស្រាយបាទមកឲ្យប្រិមិត្ត2យន្តចូលថ្នាក់ម៉ាប់ឆ្វេងបាទបងថនប៉ាសេទៅផានិតអូម៉ាប់ឆ្វេងចូលថ្នាក់រេជអត់ចាញ់ក្រៅបាត់ទៅចូលបាទចាញ់អាឡៃសេវាចាញ់2សមត្ថយន្តស្រែស្រាយមកឲ្យទីយន្តចេញក្រៅបាត់អូយចេញពីម៉ាប់ឆ្វេងអាហ្នឹងគឺបច្ចេកទេសសម្រាប់ទៅពីម៉ាប់ឆ្វេងចូលថ្នាក់យន្តបាទបាយដងនេះគឺត្រូវនៅរៀងមកឲ្យចូលថ្នាក់ម៉ាប់ឆ្វេងបាទសេឲ្យទៅម៉ាប់ឆ្វេងម៉ាប់ឆ្វេងម៉ាប់ឆ្វេងបាទដល់បន្ទុក5ទល់នឹង8បន្ទុកទៅដូរលេងមកយន្តអត់ទាន់បានមកគ្រាប់ទេចូលថ្នាក់របស់រាជឥឡូវវេតប៉ាសេរាជរាជទូលបាំងយកបានម៉ាប់ឆ្វេងប៉ាសេឲ្យអូបាណិតបោកអសិនជាគាត់ជាអ្នកលេងបាសេរីចាស់គាត់ប្រកាសជាប៉ាសេចុងម្រាមហើយចូលថ្នាក់រៀនប៉ាសេយន់យន់យន់បាត់ឲ្យពេលយកបាននៅម៉ាប់ឆ្វេងប៉ាសេឲ្យទៅម៉ាប់ឆ្វេងម៉ាប់ឆ្វេងម៉ាប់ឆ្វេងបាទទៅឲ្យនេះប្រិមិត្ត2ម៉ាប់ឆ្វេងម៉ាប់ឆ្វេងទៅណាម៉ាប់ឆ្វេងកាន់ទៅល្អទៅល្អទៅឯងសេវាប៉ាសេយន់យន់ពីលើបាំងបាទហើយសេវាមកពីយន់ចូលថ្នាក់ផានិតបាំងថនប៉ាសេឲ្យទៅជ័យជ័យណាអបធនធនសើសម្រាប់ទៅពីម៉ាប់ឆ្វេងខ្សែត្រង់ល្អណាបាទបន្តទៅស្រាប់ជាបន្តទៅប្រិមិត្តសេវាចេញពីសមត្ថយន្តស្រាស្រាមកឲ្យពីយន់ទៅទៅនឹង10សេវាទៅឲ្យពីម៉ាប់ឆ្វេងបាទទៅឲ្យពីម៉ាប់ឆ្វេងក្លាច់ដាច់ចូលថ្នាក់រេខអាយយវេតប៉ាសេឲ្យទៅយន់យន់ពីសមត្ថយន្តស្រាស្រាមកឲ្យចូលថ្នាក់ផានិតបាទបងថនប៉ាសេឲ្យទៅផានណាបងប្អូនប្រិមត្តសេវាចេញពីសមត្ថយន្តស្រាស្រាមកឲ្យពីយន្តចូលថ្នាក់ជ័យយ៉ាយ៉ាយ៉ារឹងមកវិញដាក់ឲ្យទៅម៉ាប់ឆ្វេងម៉ាប់ឆ្វេងផ្ទះអត់ឆ្លងទេបាទឥឡូវបន្ទុក12បាត់ហើយបងប្អូនប្រិមត្តសេវាមកឲ្យពីយន្តចូលថ្នាក់ផានិតបាទបងថនប៉ាសេឲ្យទៅម៉ាប់ឆ្វេងបាទហើចាក់តែម្ដងម៉ាប់ឆ្វេងពីម៉ាប់ឆ្វេងបាទទៅឲ្យប្រិមត្តពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងបាទ12ទៅ17សេវាចេញពីសមត្ថយន្តស្រែស្រែមកចេញក្រៅបាត់ឆ្វេងបាទទៅហើយពីម៉ាប់ឆ្វេងចូលថ្នាក់យន្តវេតប៉ាសេឲ្យទៅយន្តយន្ត
นี่ยยชงบาเซริเรดยาวบานมาช่วยยายาบาเซริมาช่วยมาเซริมาช่วยเตะโจธนาเรดยอยอดบานประตูตีบาเซริยนยอบาเซริมาปียนโจธนาระบานัดใจบาเซริเอาแต่มาช่วยโอ้ยเตยปีมาช่วยปรำเปิลตัวดึกดับปีตื่นปีมาช่วยทุกคนโจธนาเรดกันเลยนี่เวทบาเซริเอาตื่นยอไว้ใบบาดับปีตันเปิลเสียบมาปีย้อนโจธนามาช่วยบางทอนปาเซอเอาแต่ใจใจโอ้ยว้าวบามากรอบในเรียจับดักกระป๋องโอ้ยว้าวน่าเสียบมาปีย้อนโจธนาพนัดโอ้ยลื่นนะปาเซอเอาตึมมาช่วยบาเตรียมเตยไอปีมาช่วยมาช่วยตื้อพลอนะโจธนาเรศชงบ้านปาเซอติยนยนยนโอ้ปาเลนิสวาเมาคายเตรียมเจงปียนราชรามาโจธนาราชัยปาเซอตื้อมาช่วยนะปาเตยเตรียมเจงปีมาช่วยมาช่วยยายายาอดตัดกันเตะปาเซอติยนยนไว้บ่มใบบางใจปาเลนิสวาเมาคายปียนโจธนามาช่วยบางทอนปาเซอเอาแต่ใจใจตราเวติดมากรอบเน่ปาเซว่าบรรโตติดเจนปีมัดช่วยมัดช่วยเตยโจธนยนต์ไอ้ย่าฉลองไอ้ย่อยบาลปาเซอ้ยเซว่าเตยปีมัดช่วยมากรอบในโจธนเรศปาเซอติยนยนโอ้ยไปเลือเอาไปยนโจธนใจปาปาเซอเอาแต่มัดช่วยจมกองไว้นะคลาจ้านะบ้องบอลมัดช่วยเตรียมตัวไอปีมัดช่วยโจธนาเรศไอ้ย่อยปาเซอติยนยนเยอะมันมัดช่วยยะโอ้ยประมุนตัวเล็กดับไปมาเตยประมาณปีมัดช่วยเตะไปเลยบาราซ่าเมาไปยนเจนกลายบัตรดาวเตรียมเจนปีมัดช่วยบ้องบอลมาประมุนตัวเล็กดับไปบาปรำบุญตัวนักดับใบเสวะเตยปีมับช่วยโจธนยนต์ยากระไรใดบาดับตัวนักดับใบนู่เตยปีมับช่วยโจธนยนต์บาเซรีเรบาเลยดับตัวนักดับใบเสวะมอปีสมัดยนต์ยนต์มาโจธนระบบพนัดน่ะบางทอนปาเซอจึงมับช่วยมับช่วยจุกองไวมวยกระติดย่อยย่อยย่อยยาวบานเลยไอ้ยาปาเซอจึงมับช่วยมวยกระติว้าวปาเซว่าเตยปีมัดช่วยโจธนยนต์ปาเซเอาแต่ยนต์ยนต์รูดรูดบางทอนปาเลเซว่าเมาไปปียนต์โจกันยำพนัดปาเซเอาแต่มัดช่วยมัดช่วยย่อยว้าววิดเซเวลอนะปาเซเร็กบ่ยาวบางทอนปาเซเอาแต่มัดช่วยมัดช่วยย่อยปาเซเร็กยนต์ยนต์บ่ยาวบางปาเซเอาแต่มัดช่วยมวยกระเตว้าวโอ้ยตระหนักใบเสวะเตยปีมัดช่วยปาเตยบริมัดเจนปีมัดช่วยตะโจธนยนต์ปาเสียเอาแต่ยนต์ยนต์บอลได้ไปโอ้ยจบจึงปาเสวะมอกไอ้บริมัดเจนปีสมัดยนต์สระสระหนักใบตระหนักประตูปาเสวะมอกปีสมัดยนต์มอกไอ้ปียนต์โจธนใจบางทอนปาเซอจังมัดช่วยมัดช่วยจุกเอาไว้กันหลักได้บาท่าบาบามัดช่วยจุกเอาสมัดยนต์สายสายมาโจถนอระบาดอายาพนัดใจตามตัดดักเซอมัดช่วยมัดช่วยมัดช่วยเตะออกโยบานเวทออกเตอร์โอ้ยว้าวมัดช่วยบาดับตัวหนึ่งดับบุญโจถนอยนต์ปาเซอได้ยนต์ยนต์อายาอายาโอ้ปลอกอัดยาวเต้ดับมวยไอ้ดับมวยเสวะเตยปีมัดช่วยบ้าเตยบางคนปีมัดช่วยจันกลายบัตรว่าจันปีสมัดยนต์สายสายมองไปปียนต์โจธนาพนัดไอ้ย่างทอนปาเซอเตยใจน่าบ้าเลยตุสนาจิปตอติดไปมัดเสวะเตยปีมัดช่วยบ้ามัดช่วยล็อกจำสายบัตรดับปีไอ้บ้าดับปีดับบุญน่ะเตยไปมัดปีมัดช่วยเตยตับปีตะบุญโอ้โจธนาเรศยาบาเซเอาแต่ยนยนโอ้มาเลยตัวสนาเชปตอติดไปมัดเสวะเจงปีสมัดยนสระสระมัดเออ
បាទម៉ាំងមកដាច់ឆ្កែបាត់ប្រិមត្តលឿនណាយន់ស្រែស្រែបាទបានត្រឹមជូនដំណើរអូនឡើងយន់ហោះដោយពិន្ទុ15ទៅ12អ